យាយរួមល្អចង់លើគេទាំងអស់ហើយតាំងពីផ្លែក្រាស់តាំងផ្លែល្អដងដើមវាក៏ឈ្នះជំងឺបាទអឺឥឡូវនេះគឺមកដល់ទីតាំងចការដែលបងដាំម្ទេសផ្ទាល់ផងដែរហើយចង់ដឹងពីចំណាប់អារម្មណ៍ទាក់ទងនឹងការដាំទៅលើដំណាំម្ទេសហ្នឹងតើបងយល់យ៉ាងណាដែរបន្ទាប់ពីបងសាកគ្រាប់ពូជរបស់ខាងក្រុមហ៊ុនហ្នឹង អានេះតាំងពីខ្ញុំចេះដាំម្ទេសខ្ញុំមកដើរដាំប៉ុន្តែខ្ញុំក្រុមហ៊ុនគាត់ឲ្យខ្ញុំសាកដាំខ្ញុំឃើញថាល្អ បាទ ល្អនិយាយរួមល្អចង់លើគេទាំងអស់ហើយតាំងពីផ្លែក្រាស់តាំងផ្លែល្អដងដើមវាក៏ឈ្នះជំងឺ OK បង វាឈ្នះជំងឺ បាទ ដោយថាគេ10វាមានត្រឹម3%ទេជំងឺចូលវា បាទ ហ្នឹងហើយទី1វាសាច់វាក្រាស់ហើយស្រួលបេះទៀត OK បង វាផ្លែច្រើនជាងគេដោយថាវាផ្លែវាចេញមកវាស្រស់ឆាប់ចាស់ជាងគេហ្មងដូចជារយៈពេលដែលដាំគូរយៈពេលលឿនជាងគេបំផុត បាទ ដាំក្រោយគេ10ថ្ងៃគាត់គេគិត10ថ្ងៃគេបានបេះវាបានបេះដែរនិយាយរួមចង់មកចប់ហើយហ្នឹង បាទបាទ គុណភាពបានទាំងអស់ហើយហ្នឹង OK តាំងពីផ្លែតាំងពីអីលើគេមកចប់ហើយហ្នឹងតាមអានេះទាំងសើមធ្លាក់មែនប៉ុន្តែវាឈ្នះឈ្នះជំងឺជាងគេ OK បង ហ្នឹងហើយឈ្នះឈ្នះជំងឺហើយឈ្នះទាំងសត្វតិចផ្លែវា បាទ ប៉ុន្តែថាក្នុងជាតិវាខ្ញុំដឹងថាវាស្អីប៉ុន្តែគាត់ថាសត្វមើលវាអត់ឃើញតិចតម្លាក់របស់វា បាទបាទ ផ្លែហ្នឹងបើក្រៅពីហ្នឹងប៉ះខ្ញុំធ្លាក់លេកោ OK តែក្រៅពីប៉ាបងឯងពូជខ្ញុំដាំហ្នឹងធ្លាក់សំបីដល់ហ្នឹងទុំមកឲ្យមើលសត្វតិចហើយមកដល់មកមើលអាហ្នឹងមានស្អីណាស់បង មាន មើល ផ្លែល្អ ហ្នឹងហើយ អាហ្នឹងខ្ញុំអ្នកដាំខ្ញុំតាមដានចឹងដែរ បាទ តាមដានមើលពូជហ្នឹងដែរបើថាដាំមិនកើតគូខ្ញុំមិនហ៊ាននិយាយព្រោះអានេះខ្ញុំដាំបានបើខ្ញុំកើតបានខ្ញុំហ៊ាននិយាយ បាទអញ្ចឹងសម្រាប់បងប្អូនប្រជាកសិករទាំងអស់គ្នាដែលមានផែនការចង់ដាំម្ទេសបាទប្រភេទដៃនាងបើសិនជាចង់បានពូជល្អអាចធ្វើការជ្រើសរើសប្រភេទពូជដំណាំម្ទេសរបស់ខាងក្រុមហ៊ុនគ្រួញក្រហមបាទអញ្ចឹងសម្រាប់តទៅនឹងពូជនេះគឺមានលក់នៅតាមដេប៉ូបងប្អូនទាំងអស់គ្នាអាចស្វែងរកនៅតាមដេប៉ូបានអរគុណច្រើនជម្រាបលាបង